គេឡើងស្វាគមន៍ថ្មីបាទគូថ្មីទៀតបាទគឺអង្គរៈបាត់ដកមករាចេញមកដាក់4ចូលបាទអូប្លោះបាទអូនហើយនឹងចិត្តដាល់បាទហើយថែម2បាទថែមបងអោខៀវមួយនឹងឆ្មាត់ឆ្វេងមួយបាទមកស្គាល់ឈ្មោះគាត់ទេបាទសុំទោសបងមកស្គាល់ឈ្មោះមែនបាទតែដឹងគាត់នៅខាងអង្គរៈបាទឯកណោ4បាទ4នៅខោក្រហមកណ្ដាប់ដៃដៃបាទស្វីគាត់ត្រូវគោគឺងប់គោបាទឲ្យឆ្មាត់ប៉ិចឆ្មាត់លីហើយនឹងសៀបបាទឡោមពីវិធីឈើបាទអីឡងគាត់បាទអត់ដូរទេបាទអត់ដូរបាល់ទេបាទអត់ដូរបាល់ទេបាទអូទស្សនាជីវតវិធីឈើបាទមកហើយបាទឯកពេលបើចូលហើយបាទធ្ងន់ណាស់បាទធ្ងន់ណាស់បាទឡោទុក10បាទ10ហើយបាទប្រិមិតបាទ10ហើយបាទចូលទស្សនាជីវន្តទៀតមកពីវិទ្យាជួយទេបាទអូចុចក្រៅធ្ងន់ធ្ងន់ណាបាទអូស៊ីអិនចិត្តវិញទេបាទលោកវិជ័យវិញចិត្តបាទតើហើយបាទអូស្មារតីមួយក្រៅទេបាទចាញ់ក្រៅពីចិត្តបាទយីចាប់កំពុលទេកំពុលទេកំពុលអូខ្សែត្រង់ចាញ់ក្រៅទីឈើបាទតែតើវាខ្លួនដែរអត់ចាញ់ដូចគ្នាបាទចាញ់ទៅចាញ់មកបាទអត់ទាំងក្តៅសាច់ទេបាទទស្សនាជីវន្តទៀតបាទសវិជិញពន្ទាឈើបាទមួយអយយប៉ាល់មកវាចាប់បាទទីឈើបែកបាំងដល់លីងបាទអូហូបាទណាមិនស្គាល់ពន្ទាឈើបាទមហាកម្លាំងបាទមហាកម្លាំងឥឡូវ20បាទបាទស្មាជិមតោទៀតបាទបន្ទាយឈើទៀតហើយប្រឡោះកដាលចេញក្រៅបាទចេញក្រៅបាទបាទស្មាជិមតោទៀតបាទស្អាតពីស៊ីស៊ីវិញបន្ទាយឈើបីជាប់បាំងបាទអត់រួចទេបាទបាំង2បាទអត់រួចទេឥឡូវបន្ទុក1បាទ1ទៅនឹង2បាទអើពីចាត់ស៊ីទេបាទមកលីវៃចេញក្រៅប្លេបាទប្លេបាទអូវៃចេញក្រៅអត់ប្លេយងបាទហើយក្រុមមករៈបាទខ្ញុំមកស្គាល់ឈ្មោះគាត់អស់ទេបាទសុំទោសផងបាទតោះជើងតោះទៅនេះអូខេឥឡូវបន្ទីឈើសាច់ជាថ្មីបាទចេញក្រៅចេញក្រៅបាទចេញក្រៅទេបាទចេញក្រៅចាត់បាទអូណាប្អប់ប៉ែលបាទចេញក្រៅបាទពីរស្មើបាទពីរស្មើបាទបាទឡូ3ហើយបាទស៊ីស៊ី3គ្រាប់ហើយបាទ3ហើយបាទ3 2បាទមកទៀតបាទតែប្លេបាទឯបានបាទលេខផ្លាប់បាទពង3ស្មើបាទ
អូកែដើគូលុនណាបាទគេឈើស្វីគាត់ខ្លាំងមកដូចខ្ញុំបាននិយាយបាទគឺគាត់បើស្វីគឺខ្លាំងណាបាទមកដូចកម្លាំងមកបីស្មើបាទមកទៀតហើយចំទៀតបាទបួនហើយបាទបួនហើយស្មើចាំបន្តទៀតបាទមិនទីឈើតដែរបាទអូខ្សែត្រង់ទៀកប្លេបាទចាញ់ក្រៅបាទធ្វើបានល្អទេស្វីគុនបាទអត់ទេអត់ឆ្លងទេបាទអត់ឆ្លងទេបាទកំពង់5បាទ5ទល់នឹង3បាទអត់ឆ្លងទេបាទចាក់ហែកពេកបាទចាក់នឹងផុតគាត់នោះបាទបាល់មិញបាទ3បាទលោកទស្សនាជីវបន្តទៀតបាទមកពីបន្ទាយឈើបាទអយោប៉ែលក្រៅបាទធ្ងន់ណាស់បាទកង6បាទ6 3បាទណាស់បាទដូចខ្ញុំបាត់ទៅនិយាយបាទស្វីគាត់បងវៃត្រកោគឺងប់កោហើយបាទធ្ងន់ណាស់បាទឯមុនក៏ចាប់គូលេងមួយម្បានដែរបាទប៉ុន្តែអត់ត្រូវគ្នាបាទពុំម្បាក៏មិនទាន់ត្រីនឹងស្វាយបាទថ្ងៃនេះមកជួបអង្គរៈដូចគ្នាបាទគីបគាត់បាទមកមកប្រឡោះស៊ីទៀតបាទកង7ហើយបាទអាយយោចង់ស្អីបាទ7ហើយបាទ7 3បាទមកហើយបាទមកទីឈើបាទគេអត់ឲ្យទេបាទគេអត់ឲ្យទេបាទគេអត់ឲ្យទេបាទអត់ឲ្យទេបាទយើងបោះហើយតបាល់វិញលឿនឡើងគេអត់ឲ្យទេបាទរត់កាត់បាល់បាទបោះបាល់ជិញក្រោយកាត់ឲ្យទេបាទជាប់បាំងបាទលើបន្ទុកឲ្យបាទ4បាទ4 7បាប៉ាត់ plain តិចបាទប៉ាត់ដូចគ្នាប៉ាត់ទៅប៉ាត់មកសងទៅសងមកបាទឡោះហើយបានបោះដៃ2មកបោះបាំងមកល្អណាស់មកឈ្មោះលីបាទមកបាទ7-4បាទចេញក្រៅបាទមើលសិនបាទចេញក្រៅបាទកៅមើលមើលបែកបាំងទៅក្រៅអូណាមទីឈើបាទស្រាលស្រាលវៃលើបាំងអត់ផុតទេបាទទីឈើ
បែកបាំងទៀតហើយបាទពង8បាទ8ហើយបាទ8ទល់នឹង4បាទដូលីមួយសិនបាទនេះបាទគាត់អងកងពលលេខ6បាទនៅខាងនេះបាទគាត់មើលគាត់ហើយទៅបាទទៅយកបាទហើយធំណាមកវិញបាទបីលើលើបាទពង9បាទ9ហើយបាទ9ទល់នឹង4បាទសុវិនេះល្អណាស់សុវិបាទណាមិនស្គាល់សុវិគាត់បាទណាប់ឲ្យដែរញ៉ឹងបាទទៅយកបាទត្រូវទៅប៉ែលលើក្រៅទៀតបាទ10ហើយបាទ10ហើយបាទដល់ទៅ9បាទស៊ីសុវីពីច្រើនបាទចំយាយអើយអឺចេញក្រៅបាទបង11បាទ11ទល់9បាទតើយើបាទចំទៀតប្លោះកដាស៊ីទៀតបាទ12បាទ12ហើយបាទយោយសវិគាត់នេះបាទគ្នាគាត់នេះបើវៃស៊ីវៃស៊ីបាទហ្នឹងណាបាទ2ទល់នឹង4បាទអូចាញ់ក្រៅអ่ะចាញ់ឆ្ងាយបាចេញក្រៅបាទកលពង5បាទ5ទល់ទល់ម៉ាននេះ1ក៏2 1បាទបែកបាំងទៀតបាទអោតោះទៀតអីអូយមើលជើងណាយោធំអើយផត់អស់លីងមកមកណាបបោះលោមែនឆ្វេងមកលើមែនមកលើបាទដល់ហើយបងបង6បាទ6 1បាទអមួយបាទតាមរ៉ែរ៉ែឲ្យបងអង្គរៈបងដល់បាទដីសុតបាទលើកល្អមកបិយប៉ះស៊ីបាទអូយាវដល់ហើយបាទខ្លីខ្លីបាទអស់ទេអូនមកអឺស៊ីស្វីទេបាទបងហើយបាទមកនេះបងពល12បងពល12
ấy vào vây lơ lơ vào. Oh, chênh chai mà. Lỗ. Chênh ơi. Bol bol. Ba. Tôi bảo là gì tôi sắp thích mình. Điều ngất đấy à, vô bấy bà. Tao bị tí chơi thế bà. Đọc bây bà bà bà. Ôi bà là. Chênh ra bà đọc bây bà. Lê bà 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 chênh cao à. Trâu nữa cao. Sol băng ta mui bay chênh tiết ba. Quang 8 ba. 8 12 ba. Ayoi ba, chang nai chang nai chi ba, mot li ba. Mot si tu. Baich băng ta kra ba. Quang 9 ba, 9 12 ba, ayoi tam hai ba. Tam rai rai hai ba. Đầy sót ba. Tới đây ba. Tiết tiết ba. Chạy thủy ra mà. Ơ, xì tử vinh với tiếp bà. Quang đọp hai bà. Đọp, đọp pi bà. Thế là tôi xin mà chìm to tiếp bà, 8 chìm to nữa bà. Đọp đọp pi bà. Nó bà. Phi chất bà xì bà. Trong xì ở xì tê bà. Vinh. Bạch băng tất cả nào tiếp bà. Phi tê chơ bà. Kê đồ xì hay đạch mặt bệnh bà mà. Mình tìa chơi lua phêch bà. Bà mặt bạch con mà. Mày lo đi lúc nguồn mà. Chò mày. Quên. Chanh cao bà. Đọc bay bà. Đọc bay đọc bà. Đọc bay bà. Đô dù cái xì đây bà. Đọc bay bà. Chui thật cọ, mặt gì đấy ơi. Ừ, mặt bây giờ bà, nó ướt. Quang đập buôn mà, ôi mẹ nó rất là vô bà. Ôi chứ mặt bây giờ vô. Ô, mẹ nó rất là chui vô của bà, cất vô tại anh mà. Ôi ôi. Bà. Cất lột vô đây bà. Đập buôn đấy bà, đập buôn đập bà.
ដូរសវិឆ្មាន2គ្រាប់ស៊ីទាំង2គ្រាប់បាទបន្ទុកទាំង2បាទមិនស៊ីទេតែបន្ទុកបាទឥឡូវក៏ដាក់មកបាល់ទៀតបាទខឹមឬយ៉ាងណាបាទតើទីរ៉ែបាទពីឆ្មាន2បាទតេបលេបាទគួយយំតោះទៀតបងមកសំឡំស្គួយវិញចិត្តបងសំតោះមកយំតោះមកពេចបងជួយទៅកោមាត់សាយបងអូប៊ីស៊ីបងយកបានទៀតបងល្អណាស់បងដៃសតបាទប៉ាសេលីនបាទ11បាទ11 14បាទបាំងទៅក្រៅទៀតអូណាប់ដៃដៃហ្នឹងបាទដល់ទៀតបាទពីស្មាត់ពេចបាទសិចផွိုင်းបាទគ្រប់ចុងក្រោយបាទខ្សែត្រង់ប៉ែលជ្រួចបែកបាំងដូចគ្នាអូត្រូវអ្នកក្រៅនឹងប៉ើងបាទលើចូលបាទចូលបាទអើយផត់អស់លីងបាទផត់ហើយបាទមកលេងមកលេងបាទលេងវិធីឈើបាទអូមកលេងបាទកុំទុកហើយបាទ1-4មកដៃសតបាទអើបាទ14ទៅនឹង11ដូបាទ4 1ដូបាទចាប់ស្អាតណាស់បាទវិញអូស៊ីបាទបាទបកលើបាំងបាដៃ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 អោឃ្យូតើយបាអឺអឺស៊ីសវីបាស៊ីស៊ីមកពេញបាតើតផលសេចបា15 11បាខាងស៊ីមរៀបស្ញាទៅលើខាងអង្គរៈដែលមកវិញខ្ញុំពេញបាអរគុណចំពោះការទស្សនាបាអរគុណបាហើយគឺមានគូផ្សេងទៀតបាព្រោះគេចាញ់អត់ចិត្តទេបាចាញ់អត់ចិត្តទេបាមានគូទៀតទេបា